បើនិយាយទៅខ្ញុំមកធ្លាប់តាប្រកបមុខបរឬក៏អាជីវកម្មអីក៏ដោយគឺនៅក្បែរនៅលើដីគោកហើយនៅក្បែរតំបន់កោះអីចឹងណាបើតានេះមកដល់ឆ្នេរមកដល់កោះហ្មងដែរសោះអូខ្ញុំមកស្រ័យម៉ែណែសាស្រ័យហើយវាដែលយើងជីកកាត់មកមិញហ្នឹងសិតតែកន្លែងគេដាំស្រ័យអញ្ចឹងហ្នឹងហើយហើយអាស្រ័យដែលរើសមិញហ្នឹងគឺវាត្រូវខ្យល់ហើយវាដាច់មកហ្នឹងហើយដល់ពេលលោកខ្លាំងដាច់មកមែនទេមើលតែខាងក្រោយនោះមិនមែនសម្រាមទេណាសិតតែស្រ័យដែលត្រូវខ្យល់ហើយដាច់មកអូមិនដាមកមិញស្មានសម្រាមតានេះក៏ស្រ័យសោះសម្រាមមិនស្រ័យតាអញ្ចឹងមកបើយើងរើសរើសទុកណាមើលហ្នឹងហើយអូ៎ແມ່ស្រ័យច្រើនមែនតើមែនសម្រាមទេណាកុំច្រឡំណាក៏ទៅណោះនៅទីនេះក្រៅពីចាញ់ទូកទៅនេសាទរត់ត្រីក្តាមខ្យងហើយនៅមានដាំស្រ័យបានទៀតណោះហ្នឹងហើយមិនត្រឹមតែនេសាទត្រីមិនត្រឹមតែបើជាកន្លែងស្នាក់នៅគឺជាពិសេសស្រ័យនេះក៏ជាមុខរបរថ្មីមួយដែរតែថាឥឡូវនេះឃើញថាបងប្អូនដែលរស់នៅលើកោះយើងមានជីវភាពធូរសឹងគ្រប់គ្នាហ្នឹងបើនិយាយទៅខ្ញុំមកលើកមុនណាគឺខ្ញុំមកមួយបងមរិតបងមរិតក៏បានសិក្សាអំពីដើមស្រ័យហ្នឹងដែរប៉ុន្តែគេធ្វើលក្ខណៈបែបគ្រួសារតូចៗទេធ្វើតិចតួចចឹងណាប៉ុន្តែឥឡូវមកនេះឃើញធំពេញលក្ខណៈនេះកសិដ្ឋានដើមស្រ័យហ្នឹងកសិដ្ឋានអាចថាចឹងដែរណាមួយធំពេញហើយបងគេលក់1គីឡូម៉ាបងអាហ្នឹងផលសម្រាប់នៃស្រ័យគឺ1គីឡូ15000ទៅ20000អូ15 20000បាទនេះមើលអូបាទមកគីឡូ15 20000ចឹងមិនចំណាញ់ងាប់ហើយបងមកធ្ងន់ចង្អប់នេះអូខ្ញុំនិយាយហ្នឹងមិនមែនសំដៅលើអានេះទេស្រ័យនេះគឺគេកំពុងតែផ្អាប់ឲ្យអស់អាជាតិប្រៃហ្នឹងតែអាស្រ័យដែលខ្ញុំនិយាយថា15000ហ្នឹងគឺស្រ័យនៅខាងនោះស្រ័យស្ងួតអូហាយស្ងួតណាស់អើតោះអូពេលអានេះវាមានចិត្តទឹកវាធ្ងន់អូតើពេលហាស្ងួតចឹងតម្លៃ15 20000គូសំតាបងហេបងមករដូវចឹងប្រមូលបានប្រមាណគីឡូបងនិយាយទៅវាតាមរដូវដែរវាអត់ទៀងរដូវណាវាបានផលល្អក៏បាន3តោនទៅ3តោនហេសួរមិនគីឡូសោះឆ្លើយឡើងតោនតោនចឹងហ្មងតែដូចខ្ញុំចឹងមិនសូវដាំច្រើនហ្នឹងតិចតិចដែរហ្នឹងចឹងបាន2តោនអីចឹងណាអូអូបង2តោនក៏ច្រើនដែរច្រើនខ្លាំងណាស្រ័យទាំងអស់ហ្នឹងឯងដែលយើងដើរមកមិញរសាឯងមានមាំងឃើញឯងអាចដាច់តាមឆ្នេរហ្នឹងមិនមែនមានន័យថាដាច់ចឹងគេអត់ចោលគេចោលវាណាគឺគេយកមកចងខ្សែចឹងហើយគេយកទៅដើមតអូចាំតែគេរើសយកមកអាចដាច់ហ្នឹងហើយយើងចងខ្សែហ្នឹងវិញយកទៅបដោះវិញបាទអូស្មានតែគេរើសយកហើយឬក៏គេយកទៅហាហ្មងអីក៏ហ្មងយកដឹងទេនេះអូឥឡូវបានដឹងហើយល្អល្អតាហ្នឹងឯងធំធំទៀតតែកត់ណោជីវភាពនៅតំបន់នេះហ่ะបើយើងអាចបានចុះមកផ្ទាល់ខ្ញុំអត់ដឹងទេក៏ប៉ុន្តែពួកគាត់ធូរធារមែនតែនហើយដូចគេដូចមិញមុននឹងពេលយើងដើរឃើញស្រ័យជុំដាច់ដាច់មកអីមិញហ្នឹងស្មានគេក៏វត្តចោលតាតែប៉ិតគេយកទៅចងតោះហើយយកទៅដាំវិញទៀតសោះហ្នឹងហើយហើយកត់មើល1គីឡូមើលជាង20000ហើយប្រមូលផងអាចបានសរុបតោនអូយលុយយកទៅណាអស់ទេលុយសើចមិនបានអូរក្សាខ្ញុំនឹងនាំរក្សាទៅមើលទេសភាពដ៏ស្អាតមួយមែននៅក្នុងសមុទ្រនេះអ
្វីដែលខ្ញុំនិយាយប្រាប់ថាស្អាតហើយអស្ចារ្យហ្នឹងគឺកន្លែងហ្នឹងឯងអីគេអើរក្សាសមុទ្រណាបើយើងឈរមើលវាពីមាត់ឆ្នេរមកគឺវាបល្អមកបែបប៉ុន្តែបើសិនជាយើងមកដល់កន្លែងហ្នឹងហើយយើងចុះទៅបាតសមុទ្រយើងនឹងឃើញភាពស្រស់ស្អាតវាមកបែបផ្សេងទៀតអូចង់ទៅមើលបើនិយាយទៅគឺមានសัตว์ហើយនៅរុក្ខជាតិឯក្រោមសមុទ្រហ្នឹងមែនតោះឥឡូវយើងដល់ចង់មើលមែនតាបងឥឡូវអាហើយចូលទៅមើលបើយើងមិនចង់មើលមើលមិនឃើញហាហើយអត់មានយកក្អាមយកអីមកផងហ្នឹងហើយអត់មានឧបករណ៍យកទៅមើលផងហ្នឹងខ្ញុំនិយាយលេងតើសម័យនេះហើយសម័យទំនើបណាហាក់ធ្វើមិនអើអើអូនអូមកនេះមកនេះពូប្រើមួយនេះអឺពូពឹងឲ្យថតឲ្យពូនេះហ្នឹងហើយអូនថតកាណាស្អាតស្អាតថតអីច្រើនមកណាចាំមានមានចាំមើលនេះតោះតោះមើលនេះមកលើបាយដាក់ connect មកខ្ញុំចូលមើលទាំងអស់គ្នាសម័យទំនើបសម័យ Wi-Fi ហើយមិនចាំបាច់អីចុះបាតសមុទ្រទៀតណែភ្ជាប់តែប៉ានេះមកណែឃើញអាអូននៅក្នុងទឹកតែយើងមើលរូបភាពនៅលើនេះហើយបើមើលយើងឃើញនិចមកហ៎នឹងអូកត់ទៅណូក្រុមសមុទ្រណានឹងមានអ្វីថ្មីបើនិយាយទៅផ្លាយជាច្រើនទៀតដែលយើងអាចបានដឹងមើលមួយអ្នកខ្លះក៏អត់សូវចេះហឹបហ៎គាត់នេះឯងគាត់ហ៊ានអ្នកខ្លះក៏ចេះហែតទឹកគាត់ហ៊ានអញ្ចឹងណាជាងមកខ្ញុំនិយាយហ្នឹងដោយសារតែមានភាពស្រស់ស្អាតតាក់ទាញបែបហ្នឹងហើយបានជាធ្វើឲ្យភ្ញៀវជាតិភ្ញៀវអន្តរជាតិអញ្ចឹងចូលមកកាន់តែច្រើនឡងថ្ងៃនេះធ្វើឲ្យបងប្អូនដែលរស់នៅលើកោះមានមុខរបរកាន់តែច្រើនដូចខ្ញុំអញ្ចឹងមួយថ្ងៃអត់រកពេលតានីអត់មានទេអញ្ចឹងតើបើមិនទៅបិញវិញសងនៅអ្នករលួយបានហ៎ទៅណាមិនមានចំណាប់អារម្មណ៍ទេហេមានចំណាប់អារម្មណ៍តែតាគ្រាន់តែការងារហ្នឹងខ្ញុំគិតថាបងឯងជាមនុស្សប្រត់ធ្វើត្រូវជាងខ្ញុំដោយសារអីបងឯងអាចនាំភ្ញៀវបរទេសមកថាភ្ញៀវខ្មែរយើងអីមកលេងកោះបានហើយបងឯងអាចហឹបទឹកថតឲ្យគាត់បានដល់ពេលខ្ញុំមនុស្សស្រីប្រវត្តិតិចប៉ុន្តែខ្ញុំចូលចិត្តហ៎អូកត់ទៅណោះស្អាតមែនតើនៅទេសភាពនៅក្រុមសមុទ្រក៏ស្អាតខាងលើសមុទ្រក៏ស្អាតមិនហ្អីឥឡូវមានមិនគាត់នៅមើលអូយតោះឥឡូវហៅអូនឡើងវិញមកតោះយើងរត់ឡើងទៅលើគោកវិញហ្នឹងហើយចិត្តយប់ហើយតោះហៅហៅអរគុណអូន